ខ្ញុំឈឺសន្លាក់ក្បាលជង្គង់សន្លាក់កែងដៃស្ពឹកដៃស្ពឹកជើងកាហាយអត់ដឹងបាទបាទចុករួយស្មាឈឺក្បាលអត់ដែរបាត់ទេដល់បានខ្ញុំហូបថ្នាំនឹងទៅវាបានដូចនងមែនបាទបាទហើយមកអ៊ំមានអាការៈនេះប្រហែលជាប្រហែលឆ្នាំដែរមកអ៊ំ2ឆ្នាំហើយ2ឆ្នាំហើយអញ្ចឹងលោកគ្រូចង់ដឹងលម្អិតតើទៅនឹងបញ្ហាសុខភាពមកអ៊ំតិចយើង2ឆ្នាំហ្នឹងវាធ្វើទុកមកអ៊ំមិនខ្លះធ្វើទុកចុកកាហាយតែយប់ឡើងទៅប្តីខ្ញុំច្វាច់ជើងដៃឲ្យរាល់ថ្ងៃនៅមិនបាត់ឈឺខ្ញុំមួម៉ៅតាបាទអញ្ចឹងនៅពេលដែលមកអ៊ំដើរឬក៏ធ្វើចលនាអីវាធ្វើទុកមិនខ្លះទៅច្បាស់ឈឺក្នុងជង្គង់ហ្នឹងឈឺតែម្ដងឡៅកាហាយសឹងថាស្រែកយំតែហ្មងវាឈឺហ្នឹងជាប្រចាំមែនតែហ្មងឈឺប្រចាំជាប្រចាំតែម្ដងចាចាបើថាតើយើងធ្វើចលនាគឺឈឺតែម្ដងចុះតាមកែងដៃតាមកែងដៃនេះក៏ឈឺដែរឈឺក្តៅកាហាយត្រង់មិនបានទេបាទបាទហើយមានហើមមានអីទៀតអត់មានហើមទេតែដៃនេះអីស្ពឹកកាន់អីក៏អត់បានដែរបាទបាទបើថាដៃយើងគឺរឹងតែចារឹងបាទដៃកាហាយបាទដៃកាហាយបាទជើងបាទបាទចុះតាមចកេះឬក៏ឆ្អឹងខ្នងចកេះក៏ចុករួយស្មាក៏រួយក្បាលក៏ឈឺបាទបាទហើយចុះអាការៈហ្នឹងវាឈឺទាំងថ្ងៃទាំងយប់តែម្ដងចាឈឺតែខ្ញុំចេះតែទ្រាំទៅធ្វើម៉េចចេះតែទ្រាំខ្ញុំចេះរាវរកថ្នាំរកហូបគ្រប់ថ្នាំហើយតែហូបមិនត្រូវបើន័យថាយើងឈឺយើងស្វះស្វែងរកដំណោះស្រាយដែរតោះនៅពេលទៅប៉ែតប្រាប់ថាមកអ៊ំមានមិនដែរលាកសលាក់លាកសលាក់ណាចាអញ្ចឹងនៅពេលដែលមកអ៊ំងាកមកប្រើពីហូបរបស់យើងនេះតើមកអ៊ំទទួលបានលទ្ធផលអីខ្លះចាខ្ញុំហូបទៅខ្ញុំបាត់ឈឺក្បាលជង្គង់បាត់ស្ពឹកដៃស្ពឹកជើងបាត់កាហាយបាត់ឈឺសន្លាក់ដៃសន្លាក់ជើងខ្ញុំអោខ្ញុំបានជាបាទបាទអញ្ចឹងបើថាក្បាលជង្គង់របស់យើងគឺលែងឈឺយើងបានលែងឈឺហើយលែងឈឺហើយណាចាបាទលែងឈឺណាចុះតាមកែងដៃកែងបាទហើយបាទបាទបាត់អស់ហើយចុះតាមចកេះឆ្អឹងខ្នងស្មាក៏បាត់ស្មាអីក៏បាត់ឈឺដែរហើយនៅពេលដែលមកអ៊ំប្រើប៉ណេះមកអ៊ំផ្នែករបស់មកអ៊ំរៀងភ្លឺចាខ្ញុំភ្លឺរៀងសន្លាក់ហើយខ្ញុំបាត់ឈឺក្បាលបាត់ឈឺសន្លាក់ខ្ញុំបាត់ស្ពឹកដៃស្ពឹកជើងបាទបាទហើយខ្ញុំបាត់ឈឺក្បាលជង្គង់មកអ៊ំប្រើហើយជាប្រមាណប្រទេសដែរយើងធូរហ្នឹងណាខ្ញុំបាត់ហើយខ្ញុំហូបអស់តែមកប្រអប់បាទពីអ្នកប្តីខ្ញុំមកអ៊ំធូរអីគេមុនគេធូរក្បាលជង្គង់ធូរក្បាលជង្គង់បាត់ឈឺក្បាលបាត់រួយអញ្ចឹងក៏បាត់ស្ពឹកដៃស្ពឹកជើងបាទយើងធ្វើចលនាទៅគឺលែងឈឺចាចាបាទយើងធ្វើការងារធ្ងន់អីក៏អត់ឈឺដែរឥឡូវអារម្មណ៍មកអ៊ំយើងស្រស់ស្រាយបែបណាដែរខ្ញុំតាំងពីហូបអស់មកប្រអប់មកខ្ញុំទឹមចូលប្រអប់ទី2ហ្នឹងអស់តែ2គ្រាប់ឯងបាទបាទហើយខ្ញុំបាត់ចុករួយបាត់ឈឺក្បាលបាត់ឈឺសន្លាក់ដៃសន្លាក់ជើងខ្ញុំអរហងៃបាទបាទបាទសុខចិត្តបាទបាទនៅពេលដែលមកអ៊ំទទួលបានសុខភាពល្អតើអ៊ំប្រុសគាត់មានអារម្មណ៍យ៉ាងណាចំពោះប្រពន្ធគាត់ក៏សុខចិត្តដែរអត់ញ៉ាំបបរៃខ្ញុំឈឺយើងខ្ញុំទៀតទៅខ្ញុំឲ្យគាត់លៀបថ្ងៃដល់ពីគាត់អូបានន័យថាតែខ្ញុំក៏ផាលមួយហៀងនេះគាត់ថាដើរដើរទៅជួនណាទៅដេកវាស្រែខ្វេះទៅໃສខ្លួនឯងបាទបាទបានន័យថាអ៊ំប្រុសក៏ឈឺដែរចាខ្ញុំហែកឲ្យម្ដងពីក្របបាទបាទនិយាយឡើងហូបឲ្យហួយខ្ញុំដាក់ឲ្យម្ដងពីក្របបាទបាទតែខ្ញុំហូបតែមួយក្របមួយក្របឯងបាទបាទចុះលោកគ្រូចុះមកសំភារមកអ៊ំចេះមានការសោកប៉ាន់មកអ៊ំដែរអត់អត់ទេមានគ្រូណាមសោកប៉ាន់ខ្ញុំទេបានថាចែកម្លេចនឹងគឺដោយសុចចិត្តមែនទេម៉ាអ៊ំចាចាចាបាទហើយអញ្ចឹងជាចុងក្រោយតើម៉ាអ៊ំមានពាក្យពេចអីខ្លះផ្ដាំផ្ញើជូនទៅដល់បងប្អូនយើងដែលគាត់មានបញ្ហាសុខភាពបងប្អូនអ៊ំមីងមានណាឈឺដូចខ្ញុំហូបថ្នាំនឹងទៅវាមិនខុសទេអត់ខុសទេណាម៉ាអ៊ំចាព្រោះខ្ញុំឈឺសន្លាក់ដៃសន្លាក់ជើងខ្ញុំស្ពឹកចុងដៃចុងជើងបាត់ដៃបាត់ជើងបាទបាទឈឺរួយស្មាចឹកប្រចាំកខ្ញុំឈឺក្បាលព្រិលភ្នែកដល់ឥឡូវខ្ញុំបាត់បាទបាទ